สุดท้ายปนไอ้เลยทั้งไงนี่หรือครูโจลเมเรียนทำไมนะคือเมเรียนสมัยการเด็กเรตีมวยมีนมวยญาติสำหรับปนหนักตีปรับปีจังมนหนึ่งโจลดอสไตล์ลมฮัดมนหนึ่งโจลทัวร์ลมฮัดปนเจอสควอลเปียท่าสมัยการสั้นให้สควอลสมัยการเด็กเรตีมวยมีนมวยญาติจังหรือครูสัวท่าไอ้เตอร์สมัยการปนสควอลสมัยการไงมนยังเรียนกันซองไปกันนัดยังบานสควอลกันซองไปกันนัดได้กันมนนะจะยังเรียนไอ้ยังถือสควอลนั่งแต่สควอลนั่งวันยังเรียนยังเฟื่อดำน้ำเตออยู่มวยคนนี้วันยังเตอรุ่ยจังการมนยังเรียนกันซองไปกันนัดยังสควอลกันซองไปกันนัดรุ่ยหายกันซองไปกันนัดคือเชียนกันซองเนี่ยมีนเทมีนเล็กจังนั้นนั่งคือหาทางกันซองไปกันนัดมีนซอมีนเล็กนั่นเลยลองเนี่ยนั่งซองไปกันนัดดาวเปียแล้วโจเชียสมัยกาดาวเปียสมัยกาเอาไว้เตอเชียสมัยกาสมัยกาเนี่ยนี่ต่างเอานั้นคือเชียสมัยกาปันท้ายกระทาอะไรก็เอารอทาเชียสมัยกาเด็กเรตีมวยมีมวยญาติต่างเอานี่เชียสมัยกาสมัยกาเจ้าสมัยกานี่ยุ่งมันในเวียสมัยกาคือเชียกันซองไปกันนัดปีสมาร์นี่นั่งหาวทาสมัยกาหรือก็กันซองไปกันนัดมวยได้สมาร์ตัวนึงจำนวนเทนามวยในกันซองไปกันนัดมวยสมาร์ตัวนึงจำนวนเทนั่งหายคือเชียสมัยกาเนี่ยกันซองไปกันนัดมวยสมาร์ตัวนึงจำนวนเทนั่งหาวทาสมัยกาหรือก็กันซองไปกันนัดปีสมาร์นี่กันซองไปกันนัดปีสมาร์นี่แกก็เชียสมัยกาได้กันซองไปกันนัดปีสมาร์นี่อุทธรทาปีเอ็กบวกใบสมาร์พรามเอ็กดอกบัวเนี่ยยังอันนั้นก็ซองไปกันนัดปีสมาร์นี่สมาร์นี่อันนั้นหาท้าสมัยกาสมัยกาเปรียบโดยเชียจริงจังอะจริงสัญญาสมาร์นั่นก็ไรเนี่ยก็ไรเดือดซาลมนึงในตุ่มงนเวียโดยจริงเป็นใต้จริงประเภทจริงแบบนี้จริงcáiพลังจริงนี่คือ hao เลยจริงนะจริงนี่อันนี้ตกดับมาอันดับมานี่อะไรนี่อะไรตีประชุมตุ่มงนอะไรนะอะไรลมนึงตีลมนึงจังการนะบ่อุทอยยังดับมอนนี่มวยมอนนะsạch mòn á sạch mòn để dựng bòi hơi mòn mùi dựng bòi hơi dựng chọn đằng thật lần vềประมาณกิโลgiống dân vô mà đạm một kháng này giờ đạm mòn cái kháng này là cụ thay cho nên tham mòn giờ này sạch mòn mòn dân đạm đằng rồi trong đằng tham mòn nó miên ma ประมาณกิโลdân miên côn tùng ngôn miên côn tùng ngôn miên côn chính côn tùng ngôn á nó miên côn tùng ngôn cái côn tùng ngôn cái thưa bài này côn ngôn này chẳng cho côn ngôn cái thưa bài năng ạ anh ấy là cụ còn là vô pi nế nè dân vô mà đạ vô côn tùng ngôn 10 kg ấy vô mà đại chẳng tới đạ côn tùng ngôn 10 kg mà lại nè đạ 10 kg đạ 10 kg bà sân chỉ mòn năng về nơi ngôn chiếng ngôn chiêng nó bá dương và thèm côn từng ngôn mùi tiệt thèm côn từng ngôn đại thà cả lạc cả lô cho xôn chạch pram cả lô đã thèm mùi tiệt thèm côn cả lô mùi tiệt nó thèm nó cứ xôn chạch xôn chạch pram kilo chấm bà sân chỉ đã pan năng đã côn từng ngôn pan năng và đã côn từng ngôn pan năng miên lùm nắng miền nơi thề mà kia bài nắng chấn năng ấy ban này thay dân ai sẵn thà mòn năng miên mà mòn năng miên từng ngôn 10 kg mòn này 10 kg là 10 kg là bao anh ấy côn từng ngôn pra côn từng ngôn pi nữa chấn là khu lại năng còn là cho ở dân vô thà sầm mày cá cứ chia cái sau bị cái đất pi smart này nãy cái sau bị cái đất pi smart này rư gọi cái rư còn sau bị cái đất muối smart từ năngจำนวนเทนามุ้ยเตี้ยอันนั้นก็หาท่ากันหาท่าสมัยกาได้นะเช่นสมัยกานิยมมันในเวียนจังดาวเป้สมัยกาเด็กเรตีมุ้ยอันนี้ลูกคุณยัยไม่ได้ยัยเจียสมัยกานิยมมันในสมัยกาคือเจียกันซองไปกันนัดปีสมาร์นี่เนาะหรือก็กันซองไปกันนัดตีมุ้ยสมาร์ตัวนั้นจำนวนเทนามุ้ยอันนั้นก็หาท่าสมัยกาได้ดาวเป้สมัยกาเด็กเรตีมุ้ยสมัยกาเด็กเรตีมุ้ยคือเจียสมัยกาได้เมียนตำรงคือเจียกันซองไปกันนัดได้เมียนตำรงสมัยกาเด็กเรตีมวยสมัยกาเด็กเรตีมวยเมียนมวยญาติเมียนตุ่มรงเมียนตุ่มรง miền tầm rong AX miền tầm rong AX bột B smart zone sorry smart C đã smart C chưa
មានតម្រងគឺជាសម័យកាលដូចកេរទី1មានមួយញ៉ាត់គឺជាកន្សោមពេជ្រគណិតដែលមានតម្រងជាកន្សោមពេជ្រគណិតដែលមានតម្រងបែបនេះដែល A B និង C ហ្នឹងជាចំនួនថេជាចំនួនថេ A B C ហ្នឹងជាចំនួនថេហើយ A ខុសពី0 A ហ្នឹងខុសពី0អាហ្នឹងហើយគឺជាសម័យកាលដូចកេរទី1មានមួយអញ្ញត្តិសម័យកាលដូចកេរទី1មានមួយអញ្ញត្តិមានតម្រងបែបនេះគឺជាកន្សោមពេជ្រគណិតដែលមានតម្រង AX បូក B ស្មើ C នេះមានតម្រងបែបនេះនេះមានតម្រងជាស្មើ5ចុះញ៉ាំណា 2x បូក 3 ស្មើ 5 អាហ្នឹងហើយគឺជាសម័យកាលដូចកេរទី1មានមួយអញ្ញត្តិមានតម្រងបែបហ្នឹងណាតែបើនិយមន័យសម័យកាលបើសម័យកាលសំដៅទៅលើទូទៅសម័យកាលវាអាចជាសម័យកាលដូចកេរទី2វាអាចជាសម័យកាលដូចកេរទី3អញ្ចឹងសម័យកាលនិយមន័យវាគឺជាកន្សោមពេជ្រគណិត2ស្មើគ្នាឬក៏កន្សោមពេជ្រគណិតទី1កន្សោមពេជ្រគណិត1ស្មើទៅនឹងចំនួនថេណាមួយអាហ្នឹងហើយគេហៅថាសម័យកាលដូចសម័យកាលហ្នឹងហៅថាសម័យកាលដល់សម័យកាលដូចកេរទី1មានមួយអញ្ញត្តិគឺវាមានតម្រងបែបនេះមានមួយអញ្ញត្តិមួយអញ្ញត្តិសំដៅទៅលើអញ្ញត្តិ x អថេ x នេះជាអញ្ញត្តិអញ្ចឹងអញ្ញត្តិមានតែ x មួយអាហ្នឹងហើយគេហៅថាមានមួយអញ្ញត្តិមួយណោះហើយដូចកេរទី1ដូចកេរពាក្យថាដូចកេរហ្នឹងគឺសំដៅទៅលើស្វ័យគុណសំដៅទៅលើនីតិសនរបស់អថេមើលអថេយើងអថេ x វាដូចកេរទីម៉ានអថេ x នេះមានដូចកេរទី1មានស្វ័យគុណ1នីតិសនវា1អញ្ចឹងអាហ្នឹងហើយដែលគេហៅថាដូចកេរទី1នោះដូចកេរទី1អញ្ចឹងលោកគ្រូបញ្ជាក់ម្ដងទៀតដូចកេរទី1ហ្នឹងសំដៅទៅលើនីតិសនរបស់អថេណាអថេដែលមានស្វ័យគុណវា1អាហ្នឹងហើយគេហៅថាដូចកេរទី1ហ្នឹងបើអថេកន្លែងហ្នឹងស្វ័យគុណ2នីតិសនវា2ដូចកេរហ្នឹងវាស្វ័យគុណ2អាហ្នឹងគេហៅថាសម័យកាលដូចកេរទី2ហើយ10ឲ្យតាន់បើអាហ្នឹងកន្លែងហ្នឹងលេខ3អាហ្នឹងគេហៅថាសម័យកាលដូចកេរទី3ហើយអត់តាន់បើមួយអញ្ញត្តិគឺសំដៅទៅលើ x អញ្ញត្តិវាមានតែ x មួយប៉ុន្តែឧបមាថាកន្លែងនេះគេទៅសេ 5x ដក 4 ទៀតអញ្ចឹងសួរថាលោកគ្រូឥឡូវអញ្ចឹងអញ្ញត្តិ x មានដល់ 2មិនមែនទេអញ្ញត្តិ x មាន 2 មែនប៉ុន្តែវា x ដដែលអញ្ចឹងមានគេចាត់ទុកថាអញ្ញត្តិ x តែ1អញ្ញត្តិ x គឺអញ្ញត្តិវាតែ1គឺអញ្ញត្តិវា x អាហ្នឹងមិនមែន2អញ្ញត្តិទេអាហ្នឹង2អញ្ញត្តិលុះត្រាតែចេះបានហៅថា2អញ្ញត្តិ 2x បូក 3y ស្មើ 5 អញ្ចឹងអាហ្នឹងបានហៅថា2អញ្ញត្តិនេះអញ្ញត្តិ x ផងអញ្ញត្តិ y ផងអាហ្នឹងបានគេហៅថា2អញ្ញត្តិអានេះអញ្ញត្តិតែ x ទៅទេបែបហ្នឹងអញ្ញត្តិ x តែមួយបែបហ្នឹងគេហៅថាមួយអញ្ញត្តិហើយអាហ្នឹងមួយអញ្ញត្តិ x ដដែលអូនស្ដាប់សំដីលោកគ្រូឲ្យតន់ណាអញ្ចឹងមួយអញ្ញត្តិអញ្ចឹងសម័យកាលដូចកេរទី1មានមួយអញ្ញត្តិអញ្ចឹងយើងត្រូវយល់ពាក្យអស់ហ្នឹងរៀនត្រូវស្វែងយល់ពាក្យហ្នឹងណាឆ្វេងយល់ពាក្យហ្នឹងដូចកេរទី1សំដៅទៅលើដូចកេររបស់អថេវាស្វ័យគុណ1អថេវានីតុសនវា1អាហ្នឹងហើយដូចកេរទី1មានមួយអញ្ញត្តិគឺវាមានតែអញ្ញត្តិ x នេះមានតែអញ្ញត្តិ x បែបនេះអាលើមានតែអញ្ញត្តិ x ទោះបីឃើញយើងឃើញអក្សរ x 2 ដងក៏ដោយវាមានអញ្ញត្តិ x តែដដែលបែបហ្នឹងអាហ្នឹងហើយគេហៅថាមួយអញ្ញត្តិគឺអញ្ញត្តិតែ x អូនយល់ដល់ពេលដល់អានេះអញ្ញត្តិ2ហ្នឹងគេហៅថា2អញ្ញត្តិអញ្ចឹងអូនស្គាល់អញ្ចឹងណាអញ្ចឹងសម័យកាលដូចកេរទី1មានមួយអញ្ញត្តិលុះត្រាតែសិក្សាពេជ្រគណិតដែលមានតម្រងបែបនេះអញ្ចឹងហើយគេហៅថាសម័យកាលអញ្ចឹងបងអូនស្គាល់អាហ្នឹងបងអូនស្ដាប់លោកគ្រូនិយាយយល់អាហ្នឹងបងអូនឆ្លើយអានេះបានដោយធូរអញ្ចឹងឆ្លើយអានេះខ្លួនឯងមិនបាច់លោកគ្រូធ្វើឲ្យក៏បងអូនអាចឆ្លើយបានដែរគេមើលលំហាត់គេមានសម័យកាលនេះជាសម័យកាលអានេះជាសម័យកាលគេមានសម័យកាលអានេះក៏ជាសម័យកាលអានេះក៏ជាសម័យកាលអានេះក៏ជាសម័យកាលហើយប្រយ័ត្នមកប្រឆាំងមើលលោកគ្រូថាលោកគ្រូអានេះមិនមែនសម័យកាលអានេះក៏ជាសម័យកាលដែរបងអូនត្រូវអាននិយមន័យត្រូវនិយាយពីនិយមន័យឡើងវិញសម័យកាលគឺជាកន្សោមពេជ្រគណិត2ស្មើគ្នាឬក៏កន្សោមពេជ្រគណិត1ស្មើទៅនឹងចំនួនថេ1អាហ្នឹងហើយគេហៅថាសម័យកាលណោះអញ្ចឹងអូនមើលអានេះមិនកន្សោមពេជ្រគណិត1មិនស្មើទៅនឹងចំនួនថេហ្នឹងមិនលេខ0អាហ្នឹងហើយអានេះមិនជាសម័យកាលដែរមិនជាកន្សោមពេជ្រគណិត1កន្សោមពេជ្រគណិតមិនស្មើចំនួនថេអាហ្នឹងហើយហៅថាសម័យកាលអានេះក៏ជាសម័យកាលកន្សោមពេជ្រគណិតស្មើចំនួនថេកន្សោមពេជ្រគណិតស្មើនឹងចំនួនថេហ្នឹងហើយហៅថាសម័យកាលគ្រាន់តែនៅក្នុងហ្នឹង
គ្រាន់តែនៅក្នុងសម័យកាលទាំង4នេះ1 2 3 4នេះគេឲ្យស្រេចជ្រើសរើសតើសម័យកាលណាខ្លះដែលជាសម័យកាល degree ទី1មាន1អាញាតអញ្ចឹងសម័យកាលមាន4 1 2 3 4ហ្នឹងឲ្យរើសយកតើសម័យកាលណាដែលជាសម័យកាល degree ទី1មាន1អាញាតគេឲ្យជ្រើសរើសសម័យកាល degree ទី1មាន1អាញាតបងអូនមិនស្គាល់ទម្រង់និយមន័យសម័យកាល degree ទី1មាន1អាញាតសម័យកាល degree ទី1មាន1អាញាតគឺជាកន្សោបពេជ្រគណិតដែលមានទម្រង់បែបនេះអញ្ចឹងបងអូនត្រូវរើសទាំង4ហ្នឹងមើលអាណាទម្រង់អានេះអាហ្នឹងហើយឆ្លើយថាជាសម័យកាលអញ្ចឹងលោកគ្រូនិយាយបោបាច់ទៅវែងឆ្ងាយប៉ុន្តែដល់ពេលមកធ្វើចម្លើយទៅមកផ្លេតទេអញ្ចឹងលោកគ្រូនិយាយឲ្យយល់ចាប់ពីថ្ងៃហ្នឹងទៅគឺស្គាល់ហ្មងដឹងហ្មងណាអញ្ចឹងតោះឆ្លើយដល់ពេលឆ្លើយដល់មួយម៉ាត់ទេធ្វើផ្លេតទេតោះចម្លើយទេដាក់ចម្លើយមកអូនចម្លើយគេថាសម័យកាលណាខ្លះជាសម័យកាល degree ទី1អញ្ចឹងឆ្លើយសម័យកាល degree ទី1គឺឬក៏ទៅសេប្រធាននេះយកដាក់នេះយកសម័យកាល2x បូក3ស្មើ1ជាឆ្លើយចឹងមកជាសម័យកាល degree ទី1មាន1អាញាតសេលេខ1មកមាន1អាញាតសម័យកាល5ដក x ដក2ស្មើ8អញ្ចឹងឬយើងអាចទៅសេឬក៏អាចទៅសេឬទៅជាសមមូលឬយើងទៅសេឲ្យទៅជាទម្រង់បែបនេះយើងមិនគុណពលាមែនទេយើងមិនពលាវងកញ្ចក់នេះអង្គទី1នេះចុះបន្ទាត់ក៏បានអានឹងចុះបន្ទាត់ដោះស្រាយសម័យកាលចុះបន្ទាត់អានេះមិនតាន់ដោះស្រាយរកអីទេគាត់តែសេឲ្យវាទៅជាទម្រង់បែបនេះដើម្បីឆ្លើយថាជាសម័យកាល degree ទី1មាន1អាញាតតែសេឲ្យវាចូលទម្រង់នេះអញ្ចឹងយើងគ្រាន់តែលុបវងកញ្ចក់5ដកថ្ងៃមុនអូនមើលអាកន្សោមពេជ្រគណិតមើលលោកគ្រូបានបង្រៀនអាមេរៀនកន្សោមពេជ្រគណិតលោកគ្រូបានប្រាប់អាហ្នឹងកន្សោមពេជ្រគណិតដែលមានសញ្ញាដកនៅពីមុខវងកញ្ចក់ពេលដែលលុបវងកញ្ចក់ខាងក្នុងវងកញ្ចក់ត្រូវតែដូរសញ្ញាណាលោកគ្រូបានប្រាប់ថាអញ្ចឹងប៉ុន្តែធាតុពិតរបស់វាមិនមែនដោយលោកគ្រូបាននិយាយថាលុបវងកញ្ចក់ដូរសញ្ញាតាមពិតធាតុពិតវាមានលេខ1នៅពីមុខមេគុណវាលេខដក1អាហ្នឹងមេគុណវាកន្លែងហ្នឹងលេខដក1មេគុណវាលេខដក1ចឹងដក1គុណបញ្ចូលគុណពលាវងកញ្ចក់ដក1នឹងគុណពលាមកដក1គុណ x បានដក x ដក1គុណដក2បានបូក2អាហ្នឹងតាមពិតរឿងវាអញ្ចឹងណាហើយដល់ពេលអញ្ចឹងទៅកុំឲ្យគិតថាគុណអីវែងឆ្ងាយគ្រាន់តែនិយាយថាសញ្ញាដកនៅមុខវងកញ្ចក់បើយើងលុបវងកញ្ចក់ខាងក្នុងវងកញ្ចក់ត្រូវតែដូរសញ្ញាអញ្ចឹងទៅស៊ីសងអានេះស៊ីសងទៅបាននៅសល់ដក x ដក x បូក7ស្មើ8ជាសម័យកាល degree ទី1មាន1អាញាតណោះតមកទៀតចូលអានេះចំណុចមួយអញ្ចឹងមកទៀតសម័យកាល x ការ៉េបូក 4x ដក1ស្មើ0អាហ្នឹងយើងនិយាយគ្នាហើយតាសម័យកាល degree ទី1លុះត្រាតែវាមានទម្រង់បែបនេះ degree ហ្នឹងសំដៅទៅលើស្វ័យគុណសំដៅទៅលើនីតិសន្នរបស់អថេ degree ទី1គឺអាហ្នឹងអថេវាមួយអានេះនីតិសន្នរបស់អថេហ្នឹងវាមួយអាហ្នឹងគេចាត់ទុកថា degree ទី1ដល់ពេលអានេះ degree វា2 degree ខ្ពស់ជាងគេគឺ2អាហ្នឹងចឹងយើងឆ្លើយថាមិនមែនបានណាយើងថាមិនមែនជាសម័យកាល degree ទី1មាន1អាញាតទេអញ្ចឹងវាជាស្អី
វាជាសម័យកាល degree ទី2វាជាសម័យកាល degree ទី2មានមួយអាញាតអញ្ចឹងបាច់ឆ្លើយថាវាជាអីឆ្លើយថាមិនមែនអាហ្នឹងសំបានហើយព្រោះគេសួរណាខ្លះតាមពិតលំហាត់ហ្នឹងយើងឆ្លើយតាលំហាត់ហ្នឹងបើយើងមើលគោលបំណងគេឲ្យយកតែគេឲ្យរើសនេះតើសម័យកាលណាខ្លះដែលជាសម័យកាល degree ទី1អញ្ចឹងក៏យើងរើសយកselectយកតែអានេះមួយយើងឆ្លើយអាពីរហ្នឹងក៏ចប់ដែរឆ្លើយអាពីរហ្នឹងក៏បានដែរមិនបាច់មកឆ្លើយអាមិនមែនទៀតទេណាព្រោះលំហាត់ហ្នឹងគេសួររកថាតើអាណាខ្លះដែលជាសម័យកាល degree ទី1អញ្ចឹងយើងឆ្លើយថាអាពីរនេះទៅជាសម័យកាល degree ទី1នេះឆ្លើយត្រឹមហ្នឹងអញ្ចឹងលំហាត់ហ្នឹងធ្វើត្រឹមហ្នឹងក៏ចប់ដែរក៏បានដែរណាក៏អូខេដែរអញ្ចឹងយើងមិនបាច់ចាំធ្វើអានេះទេប៉ុន្តែលោកគ្រូគ្រាន់តែបញ្ជាក់បន្ថែមថាសួរថាហេតុអីបាទអាហ្នឹងមិនមែនព្រោះអានេះវាជាសម័យកាល degree ទី2អានេះចឹងដែរអានេះយើងធ្វើឲ្យវាឃើញថាមិនមែនដែរសម័យកាល x កតា x ដក5ដក3ស្មើ1អញ្ចឹងយើងធ្វើវាឲ្យទៅជាចាំមើលយើងគុណពលាមើលឲ្យវាទៅជាទម្រង់បែបនេះវាបានអត់បានមកទម្រង់បែបនេះអត់បើវាមិនបានចូលទម្រង់ហ្នឹងទេមិនមែនជាសម័យកាល degree ទី1ទេអញ្ចឹងយើងគុណ x ចូលវាបាន x ការ៉េណាគុណ x ចូលបានដក 5x ហើយនេះដក3ស្មើ1កាលណាប៉ុណ្ណឹងឃើញ degree ទី2បាទអញ្ចឹងយើងឆ្លើយថាមិនមែនជាសម័យកាល degree ទី1មានមួយអញ្ញាតទេអញ្ចឹងវាជាស្អីវាជាសម័យកាល degree ទី2មានមួយអញ្ញាតវាជាសម័យកាល degree ទី2មានមួយអញ្ញាតអញ្ចឹងសម័យកាល degree ទី1មានមួយអញ្ញាតមានតែ2ឯងមាន2ដែរនេះអានេះអញ្ចឹងលោកគ្រូបញ្ជាក់ឡើងវិញសម័យកាល degree ទី1មានមួយអញ្ញាតលុះត្រាតែកន្សោមពេជ្រគណិតដែលមានទម្រង់បែបនេះដែលមានទម្រង់ ax បូក b ស្មើ c អូនតន់សម័យកាល degree ទី1មានមួយអញ្ញាតលុះត្រាតែកន្សោមពេជ្រគណិតដែលមានទម្រង់ ax បូក b ស្មើ c ហ្នឹងជាសម័យកាល degree ទី1មានមួយអញ្ញាតហើយក្រៅពីហ្នឹងមិនមែនទេណាមិនដែរអូនអញ្ចឹងយល់ហើយណាស្គាល់ហើយណាស្គាល់សម័យកាលអញ្ចឹងចាប់ពីថ្ងៃនេះទៅបងអូនបានស្គាល់សម័យកាលស្អីទៅសម័យកាលហើយសម័យកាល degree ទី1មានមួយអញ្ញាតយ៉ាងម៉េចអញ្ចឹងសម្រាប់បងប្អូនថ្នាក់ទី7យើងរៀនតែសម័យកាល degree ទី1មានមួយអញ្ញាតទេណាលោកគ្រូបញ្ជាក់ឲ្យច្បាស់សម័យកាល degree ទី2នេះយើងមិនរៀនទេអញ្ចឹងសង្ឃឹមថាបងអូននឹងស្គាល់អញ្ចឹងនៅវីដេអូខាងក្រោយលោកគ្រូនឹងបន្តដល់ដោះស្រាយសម័យកាលដោះស្រាយសម័យកាលគឺសំដៅរកឫសនៃសម័យកាលឲ្យស្គាល់ឫសនៃសម័យកាលអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្ណឹងណាអញ្ចឹងជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាណាជួបគ្នានៅវីដេអូក្រោយ